មុខងារប្រចាំជីវិតដល់7ហើយប្រសើរជាងមុខងារប្រចាំជីវិតណាទាំងអស់គឺមុខនាទីគ្រូបង្រៀននេះឯងភាសាអង់គ្លេសថា you exercise the noble professionតួនាទីជាគ្រូបង្រៀននេះគឺជាតួនាទីដែលប្រពៃហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាគ្មានតួនាទីណាប្រសើរជាងគ្រូបង្រៀននេះពេទ្យទុកជាទី2បន្ទាប់ទេបើពេទ្យលោកធ្វើការត្រឹមត្រូវប៉ុន្តែតួនាទីសំខាន់គឺគ្រូបង្រៀនអញ្ចឹងបានតែយើងតែងតែស្គាល់ថាគ្រូបង្រៀនជាមេដាបេដាទី2មេដាបេដាបង្កើតជាអ្នកផ្ដល់ជីវិតជាអ្នកអប់រំចិញ្ចឹមតាំងពីតូចរហូតដល់យើងមានអាយុ6ឆ្នាំ5ឆ្នាំយកមកផ្ញើទុកនឹងលោកគ្រូអ្នកគ្រូជាផ្នែកទី2របស់លោកដូច្នេះអ្នកទាំងពីរនេះសំខាន់ណាស់មេត្តាបេតាព្រះសម្មាសម្ពុទ្ធសម្ដែងទុកដូចជាព្រះពុទ្ធរស់នៅផ្ទះដូចជាព្រះអរហន្តកូនណាដែលមិនមានគុណចំពោះមាតាបិតាកូនអកតញ្ញូមិនអាចក្លាយជាអ្នកមានប្រយោជន៍ដល់សង្គមបានទេកូនមាន3កូនដែលបានរៀនសូត្រខ្ពង់ខ្ពស់ចេះរក្សាសិលបើឪពុកម្ដាយអត់បានរក្សាសិលនាំឪពុកម្ដាយឲ្យចេះរក្សាសិលដើរផ្លូវត្រូវកូននោះលោកហៅថាអតិជាតបុត្រទី2អនុជាតបុត្រអនុប្រែថាបន្ទាប់កូននឹងមានកតញ្ញូមានបុណ្យស័ក្តិអីដែរប៉ុន្តែมันអាចលើសឪពុកម្ដាយជាអនុកូនទី3កូនចង្រៃកើតមកគឺនាំទុកមិនកើតទេតាំងពីក្នុងពោះធ្វើបាបឪពុកម្ដាយដូចជាប្របាទអាជាតិសត្រូវនៅក្នុងពោះធ្វើឲ្យម្ដាយនឹងចង់ផឹកឈាមរបស់ឪពុកកូននេះគឺថាកើតមកក៏កែមិនឡើងដែរទីបំផុតសម្លាប់ឪពុកសួរថាហេតុម៉េចបានអញ្ចឹងថាវាមានកម្មនឹងគ្នាវាមានការចងពៀវាមានការស្អប់អញ្ចឹងបានតែព្រះអង្គព្រះសម្មាសម្ពុទ្ធបដៅថាកុំមានចិត្តស្អប់ទាស់នឹងគេពេកកាលណាទាស់វាទៅជាចងកម្មចងពៀនឹងគ្នាប្របាទអាជាតិសត្រូវពេលនោះកើតពីជាតិមុន
លោកកើតជាអ្នកយាមចេតិយហើយប្របាទពំពិសាជាស្ដេចពិជាតមុនជាស្ដេចកាលនោះគេអត់ឲ្យពាក់ស្បែកជើងលោកអានថាអញស្ដេចអត់ដោះស្បែកជើងដល់ចាស់នោះវាគុំវាថាអញជាណាមួយអញវះបាទជើងហ្នឹងទៅបានដល់ហើយទីបំផុតមកកើតជាកូនបានវះបាទជើងឪពុកសម្រាប់តល់តែបានអាហ្នឹងការគុំគួនអញ្ចឹងបានថារៀនពុទ្ធចិត្តឲ្យស្លូតកុំទាស់អ្នកដតីខ្លាំងពេកការទាស់អ្នកដតីធ្វើឲ្យចិត្តយើងមិនបានសប្បាយចឹងចៅចៅជាកូនត្រូវរក្សាធម៌3ចៅណាណាក់ទី9ណាណាក់ទី9ទី12ត្រូវរក្សាធម៌3យ៉ាងទី1ប្រកាន់ពាក្យសច្ចៈនិយាយពាក្យពិតជាមួយមេត្តាបេតាជាមួយគ្រូជាមួយមិត្តភក្តិអ្នកណាដែលយើងទំនាក់ទំនងប្រមាណរក្សាពាក្យពិតទោះបីយើងមិនទាន់រក្សាសីល5ក៏ដោយប៉ុន្តែយើងត្រូវតែរក្សាពាក្យពិតនៅសាលាអន្តរជាតិបញ្ញាសាស្ត្រនេះយើងតែងតែណែនាំឲ្យចៅចៅរក្សាសីលគឺសាងគុណធម៌រក្សាសីលធម៌ឲ្យជាប់ព្រោះសីលនេះនាំមកនៅសេចក្តីសុខទី2ត្រូវចេះខន្តីអត់ទ្រាំនឹងការពិបាកជួនយើងពិបាកក្នុងការក្តៅការភ្លៀងតិចល្ងាពេកក្តៅពេកប៉ុន្តែมันអាចយកចិលេះมันមករៀនបានទេត្រូវតែបំពេញទួនាទីរបស់ខ្លួនមានលុយអត់លុយជួនមានក្រជួនប៉ះពិបាកត្រូវចេះទ្រាំត្រង់ហ្នឹងហើយហៅថាខន្តីឈឺល្មមល្មមកុំត្អូញម៉ែអើយខ្ញុំទៅសាលាមិនរួចទេត្រូវតែមករៀនលើកលែងតែនៅលើក្រែចាក់ស្រោមមកមិនរួចចាំឈប់បើមិនចឹងត្រូវតែមករៀនទី2ទី3កត្តញ្ញូចំពោះមាតាបិតាដែលបានចិញ្ចឹមយើងក្នុងផ្ទៃតាមធម៌ព្រះលោកធម្មឆ្នាំសន្មតថាមុននឹងកើតមកកើតមកភ្លាមមួយឆ្នាំអាយុពីព្រោះរស់នៅក្នុងផ្ទៃមាតា9ខែ10ថ្ងៃប៉ុនយើងសន្និដ្ឋានថាដូចមួយឆ្នាំអញ្ចឹងលោកចិញ្ចឹមរហូតយើងធំឲ្យរៀនសូត្រអត់ប្របាកយ៉ាងណាគឺប្រយោជន៍កូនជាធំចឹងកូនត្រូវរក្សាធម៌កតញ្ញូជាធម៌កំពូលធម៌ទាំង3នេះធ្វើឲ្យចៅចៅជោគជ័យក្នុងជីវិតទី1សច្ចៈទី2ខន្តីទី3កតញ្ញូចំពោះមាតាបិតាដែលបានចិញ្ចឹម
បីបាច់ថែរក្សាផ្ដល់ជីវិតចំពោះគ្រូដែលណែនាំផ្លូវគ្រូជាអ្នកណែនាំផ្លូវកុំឲ្យដើរផ្លូវខុសជាអ្នកជួយសាងបញ្ញាបញ្ញានេះគឺជាផ្លូវដើម្បីឲ្យយើងដើរផ្លូវត្រូវកុំឲ្យខុសខុសក្នុងការសែបគប់មិត្តភ័ក្តិអាក្រក់សែបគប់តែមិត្តល្អអ្នកឧស្សាហ៍រៀនសូត្រអ្នកណានាំដើរលេងលបែងស៊ីសងដើរមើលរួមច្រៀងអ្វីទាំងអស់នេះសុទ្ធតែជាអ្នកមិត្តណាំដើរផ្លូវខុសអញ្ចឹងចៅចៅរៀននេះសាលានេះត្រូវហើយម្យ៉ាងទៀតគឺយើងមិនត្រូវល្មើលគុណគ្រូទេគ្រូជាអ្នកណាំផ្លូវត្រូវគោរពស្រឡាញ់រាប់អានលោកជាមេត្តាទី2ទី3ត្រូវត្រៀមខ្លួនរក្សាជាយើងជាសិស្សគំរូដល់សិស្សគំរូថ្ងៃក្រោយក្លាយជាពលរដ្ឋគំរូស្រឡាញ់វប្បធម៌ជាតិចេះភាសាជាតិឲ្យច្បាស់កុំទេខ្ញុំមានសិទ្ធិអង់គ្លេសហើយនិយាយខ្មែរមិនបានទេខ្មែរជាអត្តសញ្ញាណជាតិច្បាប់ថាយើងកើតជាខ្មែរត្រូវចេះវប្បធម៌ខ្មែរនិងភាសាខ្មែរបញ្ញាសាអន្តរជាតិបង្រៀនភាសាអង់គ្លេសមែនប៉ុន្តែត្រូវបង្រៀនខ្មែរឲ្យចេះច្បាស់ជាកូនខ្មែរចៅខ្មែរអង្គរទេនឹងខ្មែរអង្គរមែនទេមែនទេអីខ្មែរអង្គរជីដូនជីតាយើងសាងសង់ប្រាសាទអង្គរវត្តល្បីរន្ទឺពេញពិភពលោកយើងត្រូវតែធ្វើអ្វីឲ្យប្រសើរថ្លៃថ្នូរសមជាកូនខ្មែរទូបានទេអូខេទួមបានទុកឲ្យលោកគ្រូនាំខ្ញុំឆ្លៀតឱកាសនេះសូមសរសើរដល់ការឧបត្ថម្ភក្នុងការរៀបចំអ្នកអង្គណាហុងពីវគាត់ជួយខ្ញុំជួយដើម្បីផ្ដល់ឱកាសឲ្យសាលារៀនចេញផុតពីភ្នំពេញមកដល់កម្ពូលមកដល់គៀនកោះគូស្រូវមកដល់ឈូកវ៉ាដែលឆ្ងាយដាច់ស្រយាលពីភ្នំពេញការខំប្រឹងប្រែងរបស់គាត់នេះក៏ជាប់ក្នុងប្រវត្តិសាស្ត្រថាជាអ្នកពាណិជ្ជករដល់ពូកែប៉ុន្តែលោកចូលរួមក្នុងវិស័យអប់រំជាតិដែរសូមសរសើរហើយសូមអរគុណចំពោះអ្នកអង្គការហុងពីវខ្ញុំយល់ថាខ្ញុំមកយឺត
ច្រឡំសូមភ័យទោសសាជាថ្មីម្ដងទៀតច្រឡំថានៅផ្លូវជាតិលេខ3លេខ3ដូចគ្នាប៉ុន្តែមួយកម្បោល3ហើយផ្លូវជាតិលេខ3អញ្ចឹងខ្ញុំមកយឺតមិនជាធម្មតាខ្ញុំមិនឲ្យយឺតទេខ្ញុំសូមភ័យទោសអញ្ចឹងខ្ញុំអត់ហ៊ានធ្វើសន្រៈថាវែងនេះប៉ុណ្ណឹងបានហើយសូមជូនពរមាតាបិតាទាំងអសូមលោកមានក្លាសអញ្ជើញមកទាំងលោកយាយលោកតាជាជីដូនក្លាសអញ្ជើញមកទាំងស្វាមីភរិយាសូមជូនពរលោកទាំងអឲ្យបានប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណសុខៈពលៈកំបីក្លៀងក្លៀតឡើយលោកគ្រូអ្នកគ្រូសូមខំខំបន្ថែមអ្នកណាបានបរិញ្ញាសូមយកបរិញ្ញាបត្រជាន់ខ្ពស់អ្នកណាមិនទាន់បានបណ្ឌិតសូមយកបណ្ឌិតឲ្យបានគ្រូពាក្យថាគ្រូមួយម៉ាត់រៀនអត់ចេះចប់អត់មានក្បួនបញ្ចប់រៀនចេះផ្នែកខាងលិចក៏នៅរៀនធម៌ព្រះសម្មាសម្ពុទ្ធមិនចេះចប់ដែរចៅចៅក៏ចឹងដែរយកតាមលោកគ្រូ Learning is lifelong learning ការរៀនសូត្រគឺរៀនសូត្រមួយជីវិតកុំអានតែប្រឡងជាប់ឲ្យបោះសភើក្នុងទឹកឲ្យត្រីស៊ីអត់ទេទុកឲ្យចៅចៅមើលបន្តទៀតជូនពរចៅចៅឲ្យបានប្រឡងជាប់នេះទេអេគ្រប់គ្រប់គ្នាណាខ្ជិលទេបានធ្វើ B ណាបខំប្រឹងមែនតែនបានអេដូចគ្នាទាំងអស់ហើយអ្នកដឹកនាំអ្នកខំប្រឹងប្រែងទាំងអស់ចៅចៅទាំងពីរមិនទាន់ជាប់បាក់ដូបទេហ្នឹងហើយសត្វតែនិស្សិតទេណាអញ្ចឹងយើងរៀនខំប្រឹងប្រែងតទៅទៀតទៅសូមអរគុណអ្នកចាត់ចែងរៀបចំទាំងអស់សូមអរគុណសូមជូនពរបានជោគជ័យគ្រប់គ្រប់គ្នាសូមអរគុណ